ញ៉ាំហូវាយឈីមកយើងឡើងមកក្រៅវាហូវាយមកយើងឡើងស្គាល់វាយណាទៅតាក់ទូរវាយមកចូលលេងហ្គេមហើយYeah, I'm in the studio. Oh, that's the old
ឈឺខ្លាំងមែនទេមកក្របបីចាំងមកចាំងប្រឡៃទៅហើយអ្នកអរគុណអូនេះបងបងបៃតងវាយបងលឿនហ្នឹងឯងហើយវាយដល់ភ្លើងអូខេតែយើងនោះគាត់តែតែយើងចាំតាមគាត់ហើយអ្នកអរគុណគាត់ណាស់ចាំវាយណែក៏ទៅវិញណោក៏ចូលណោវាហើយចូលវាហើយអោសុំគាត់ឲ្យតម្លាក់បកមកបកជួយបាទអ្នកអរគុណមកសេចក្ដីមានពាក្យខុសមកសុំឲ្យទៅហ្នឹងណោគេវាយគេវាយគេវាយមកមួយហើយខ្ញុំចូលមករស់ទេអ្នកនេះខេដាក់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 វាដាក់ដាក់ថែដាក់មកដែរប្រូប្រូទៅណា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 យូយូយូឈឺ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 អាយ៉ាអូខេវីដេអូមានប៉ុណ្ណឹងទេយោមជួយបាយបាយ